មួយថ្ងៃក្រោយការបោះឆ្នោតដ៏ចម្រូងចម្រាសនៅកម្ពុជាដែលត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងក្លានោះប្រតិកម្មពីសហគមន៍អន្តរជាតិធ្លាក់មកជាបន្តបន្ទាប់ដោយក្នុងនោះមានសហរដ្ឋអាមេរិកជាដើមបាទសហរដ្ឋអាមេរិកបានសម្ដែងការសោកស្ដាយចំពោះការបោះឆ្នោតនៅកម្ពុជាដែលគ្មានភាពសេរីយុត្តិធម៌និងមិនតំណាងឲ្យឆន្ទៈពិតប្រាកដរបស់ពលរដ្ឋខ្មែរនោះឡើយសហរដ្ឋអាមេរិកក៏សម្ដែងការខកចិត្តយ៉ាងខ្លាំងនៅពេលដែលរដ្ឋាភិបាលកម្ពុជាសម្រេចដកហូតសិទ្ធិបោះឆ្នោតពីអ្នកបោះឆ្នោតដល់ទៅរាប់លានអ្នកដែលពួកគេសិតសឹងតែមានមោទនភាពទៅនឹងការអភិវឌ្ឍប្រទេសរបស់ពួកគេអស់រយៈពេល25ឆ្នាំកន្លងទៅនេះបាទក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី29ខែកក្កដានៅសហរដ្ឋអាមេរិកដែលត្រូវនឹងថ្ងៃទី30ខែកក្កដានៅប្រទេសកម្ពុជានោះការិយាល័យព័ត៌មាននៃសេតាវិមានសហរដ្ឋអាមេរិកប្រកាសថាលទ្ធិប្រជាធិបតេយ្យពិតប្រាកដត្រូវតែមានការអត់ឱនចំពោះទស្សនៈនយោបាយប្រឆាំងជំរុញឲ្យមានការបោះឆ្នោតតាមរយៈការបោះឆ្នោតព្រមទាំងការការពារនិងលើកកម្ពស់ការផ្លាស់ប្ដូរមតិយោបល់ដោយសេរីក៏ប៉ុន្តែផ្ទុយទៅវិញនៅរយៈពេលប្រមាណខែចុងក្រោយនៅមុនការបោះឆ្នោតជាតិមកដល់រដ្ឋាភិបាលកម្ពុជាបានរឹតបន្តឹងកាន់តែខ្លាំងទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលរំលាយគណៈបកប្រឆាំងធំជាងគេការចាប់ដឹកមេដឹកនាំគណៈបកប្រឆាំងដាក់ពន្ធនាគារនិងបានហាម5ថ្នាក់ដឹកនាំគណៈបកនេះចំនួន118នាក់មិនឲ្យធ្វើនយោបាយទៀតផងបាត់ចំណាយយុទ្ធនាការឃោសនាបោះឆ្នោតវិញត្រូវបានបំផ្លាញតាមរយៈការគំរាមកំហែងពីសំណាក់ក្រុមមេដឹកនាំនិងអាជ្ញាធរមូលដ្ឋានថាអ្នកណាដែលមិនចេញទៅបោះឆ្នោតនឹងត្រូវទទួលរងនឹងការដាក់ទោសទណ្ឌជាដើមបាត់ទង្វើអស់ទាំងនេះហើយធ្វើឲ្យពលរដ្ឋខ្មែរបាត់បង់សម្លេងនិងសិទ្ធិជ្រើសរើសរបស់ពួកគេនៅក្នុងការកំណត់ជោគវាសនាអនាគតនៃប្រទេសកម្ពុជាសហរដ្ឋអាមេរិកប្រកាសថានឹងពិចារណាអំពីជំហានបន្ទាប់ទៀតដើម្បីឆ្លើយតបទៅនឹងការបោះឆ្នោតនឹងដំណើរការធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិសេរីភាពរបស់មនុស្សនៅកម្ពុជាដែលក្នុងនោះក៏រួមមានផងដែរការពង្រីកបន្ថែមទៀតនៅបម្រាម55ផ្នែកទឹកធការដែលត្រូវបានដាក់ចេញកាលពីខែធ្នូឆ្នាំ2017កន្លងទៅនេះបាទទន្ទឹមគ្នានេះដែរសហរដ្ឋអាមេរិកក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យដាក់ចេញនូវវិធានការច្បាស់លាស់ទាំងឡាយដើម្បីជំរុញឲ្យមានការផ្សះផ្សាជាតិតាមរយៈការអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលបំពេញតួនាទីដ៏សំខាន់របស់ពួកគេដោយគ្មានការរារាំងដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយផ្សេងៗទៀតជាបន្ទាន់ព្រមទាំងដកបំរាមលើគណៈបកប្រឆាំងផងដែរបាត់ចំណាយឯប្រទេសអូស្ត្រាលីនោះវិញក៏បានបញ្ជាក់ចំហស្តីងគ្នានឹងសហរដ្ឋអាមេរិកដែរគឺអូស្ត្រាលីមានការខកចិត្តជាខ្លាំងដែលពលរដ្ឋខ្មែរពុំមានសិទ្ធិពេញលេញក្នុងការជ្រើសរើសតំណាងរបស់ពួកគេដោយការពេញចិត្តនោះទេបារតមន្ត្រីក្រសួងការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop បញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី30ខែកក្កដាថាដំណើរការបោះឆ្នោតដោយគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយនិងផាត់ចោលមេដឹកនាំគណៈបក្សនេះគឺលោកកឹមសុខាត្រូវបានឃុំខ្លួនក្នុងពន្ធនាគារព្រមទាំងថ្នាក់ដឹកនាំគណៈបក្សនេះជាច្រើនអ្នកទៀតត្រូវបានហាមប្រាមមិនឲ្យធ្វើនយោបាយនោះគឺជាការបោះជំហានថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលមានវ័យជាង25ឆ្នាំកន្លងទៅហើយបាទអូស្ត្រាលីមើលឃើញថាការបោះឆ្នោតនេះមិនមានការចូលរួមពីគ្រប់គណៈបកនយោបាយនោះទេហើយអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទៀតសោតក៏មិនអាចធ្វើសកម្មភាពបានដោយសេរីផងដែរអ្នកស្រី Julie Bishop អះអាងថានៅក្នុងនាមជាមិត្តយូរអង្វែងរបស់កម្ពុជាអូស្ត្រាលីនឹងបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបោះជំហានទៅរកការបើកចំហឲ្យមានការជជែកពិភាក្សាគ្នាពីបញ្ហានយោបាយដោយសេរីមានអំពើពុំមានអំពើហិង្សានឹងការគំរាមកំហែងណាមួយនោះទេបាទចំណែកឯប្រទេសប្រជាធិបតេយ្យមួយទៀតឯនោះវិញគឺប្រទេសកាណាដាក៏បានប្រកាសផងដែរថាការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ដើម្បីធ្វើទុកបុកម្នេញបំពាននិងរំលាយគណៈបកប្រឆាំងនឹងការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារព្រមទាំងការធ្វើទុកបុកម្នេញទៅលើអង្គការសង្គមស៊ីវិលនិងសារព័ត៌មាននោះបង្ហាញថាការបោះឆ្នោតនេះមិនមានភាពសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌នោះឡើយបាត់ប្រទេសកាណាដាក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យផ្ដល់សិទ្ធិសេរីភាពជាមូលដ្ឋានដល់ពលរដ្ឋខ្មែរឡើងវិញបើកឲ្យមាននូវសេរីភាពសារព័ត៌មាននិងការចូលរួមនៅក្នុងកិច្ចការនយោបាយនិងដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញជាបន្ទាន់បាត់សេចក្តីថ្លែងការណ៍របស់ក្រមប្រទេសប្រជាធិបតេយ្យទាំងនេះធ្វើឡើងបន្ទាប់ពីមួយភ្លាមៗក្រោយពីការបោះឆ្នោតបានបញ្ចប់ទៅដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកូចបោប្រកាសថាមានអត្រាអ្នកចេញទៅបោះឆ្នោតមានចំនួនជាង6លាន8សែននាក់ឬស្មើនឹង 82% បាទឬស្មើនឹងជាង 82% នៃចំនួនអ្នកបោះឆ្នោតសរុបជាង8លាន3សែននាក់បាទមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានប្រតិកម្មទៅនឹងសេចក្តីថ្លែងការណ៍របស់ក្រមប្រទេសប្រជាធិបតេយ្យលោកខាងលិចថា
นี่คือชีสติหนึ่งการบัญชีมาเตะรบประเทศเตียงนุกใต้ปนอลูกทาปูรัดขมายจิจารันบ้านเจนจากบอชนาทดัมเบย์สัมไดน์ชันเตะรบคลุ้นสอบตามกูลกาประชีสปไตยประตูเบย์จิมเมียนยอตเนียกาประช่างหนึ่งกาบอชนาทนี่ใบหนักเลยบรรลุภัยสิพันธ์ถ่ารัฐทาปิบาลทำไมมันมีนกาปลุยบารมีไว้เลยจมพัวกาดขุมนิบหรือตัวหนักกำปีอันตรชีดปลุกทารัฐทาปิบาลนี่การเจนปีชีรัฐทาปิบาลสอบฉบับเจนปีกาบอชนาทตรมตรีเครื่องนี้รีบปฏิบัติจะมีแผนการฉบับหลวงโครงการรถไฟในพาวประชมจมูกมุกหายหนึ่งพาวประชมในขนมอนาคตการโดยฉะนั้นยืนมันมีการปล่อยบอลทำแต่ยังมีวิธีนาการไอซายังยุ่งเคยถ้ารีรถไฟบาลกาจังอิการบัชนาวนี้ชีรีรถไฟบาสอบฉบับหนึ่งเพลกาตำนางเอาไปชีบรถขมายจมูกหายรถไฟบาลบอเทียนลายจมูกได้แต่เมียนกระตับกระไกมวยอภิปิซาเล่นต่อสายชมวิญญาณที่รถทับแบบนี้ได้มันอาจได้ชนปีมูลฐานครึ่งในตำแหน่งตำแหน่งหนึ่งกิจการปฏิบัติการเปลี่ยนในขนมมูลฐานฟีพิกีแต่โดยจีมูลฐานพหุพิกีบาดตัวใบจีใบนี้ก็ได้คณะป้าสังครูจีดได้เตรียมบานระบบกรงนุ่มปีนรุมเรียจานุบานปากกาเมินตัวตัวสควอลกับบอชนาทในลายคณะป้าสังครูจีดอาหางท่าไงบอชนาทตีมาเผยผลบุญขายกักดานนี้คือจีดไงปรารภทีวีมรณะพิบในลัทธิปิจิทัปไตยนึ่งจิตไงดอกมังงะในประวัติศาสตร์กัมพูชีได้ระบบปิจิทัปไตยตระบาลจำนวนมาเว้นโดยการดังนอมใบไอกับปะข้อฉบับนึงอัตมนุญญพิบปัจจณะปานี้จัดตุกรัฐทาพิบาลทำไมในการเจงปิกาบอชนาทนี้ท่าจีรัฐทาพิบาลมันสอบฉบับหายท่าไว้ได้ระบบลูกคนแซงกับปงทเวนี้หนึ่งนอมในตัวนกรรมหนึ่งวิบัติเศรษฐกิจดอกทุนโง่สำหรับกัมพูชีในปีอนาคตบัดโดยลายปฏิกรรมกบาลทะเลหมอกได้ปีคางสหพิบารบอรบอันอวินบัตรสหพิบารบกบาลเจงศักดิ์ไทยการในมุนีบันเต็กบัญเจจมโหท่าการบอชนาทในกัมพูชีมีนปัญหาจิจรันได้เหมือนอาจจะตัวยกบ้านนุตีสหพิบารบในขนมศักดิ์ไทยการบอกลวนในไงตีสามสับไข่กากระดานี้จัดตกการบอชนาทในไงตีมาเผยผมบุญไข่กากระดาโดยจมรุ่งจมร้านนี้ท่าบ้านปรับประตูในขนมปัตยาการโยบายได้มีนการรัฐบัตรอย่างคลั่งบัณฑ์นอมปีสาพีบรบบ้านบัณฑ์เจ้าท่าการผัดเจ้าคณะปาสครูชิดได้จีดได้กู้ปกุฎประเจนดอสำคัญในขนมชาในโยบายคือทั่วอวิการบอชนาทนู่ขวากาปกุฎประเจนดอสมาตรองหนึ่งตรมตรีบัณฑ์การบอชนาทแบบนี้มันอาจฉลบเหมือนจังอันปีชันเตะรีจีมจัดชนาทเปิดประกอบบานตามใบปีจิตปฏิหนุ่มลอยหายโดยฉะนั้นสหพิบรบท่าและตะพอนิกาบอชนาทนี้คือเหมือนอาจจือตุกจัดบ้านอุตีสหพิบรบก็สังคมท่าอัญญาโทในระบบลูกคนแสนหนึ่งกึศกูสดาลางเวงเนปิจิตปฏิหนึ่งจับดามจอจ้าชิมวยคณะปะประชังดำใบบงการอัยเมียนปัจจัยการนโยบายอมน้อยพอลมวยสำหรับการจัดเจ็ดดินดาวคณีภายในนโยบายหนึ่งเมียนการประกวดปิจิตรคณีดาวิเศรย์หนึ่งตรีอัญญาตอัยปปวนซับไซส่งกลุ่มสิวลหนึ่งเนกาปีสติมนุหนึ่งสติกรรมก้อไอ้ปราประบาลในสัตย์ที่ระบกลุ่นอัยบานเป็นลิงโดยขมิ้นการรัฐบัตนามุ้ยหนุ่นลอยบัตรจมูกขมิ้นนี้ได้กรมสมาชิกสภีอาเซียนดำใบสัตย์ที่มนุษย์หากาธา APHR กบาลเจงสกดายคลายกาจุ่มตัวตัวนึงและตะพอในกาบอชนาทโดยจมรงจมรักนี้ได้ประธานกรมสมาชิกสภีอาเซียนดำใบสัตย์ที่มนุษย์ลูกชาลซานเชียโกคลายในไงตีสามสับไข่กระดานี้ท่ากาบอชนาทลุงนี้บานจาตุกในขนมปุบวัดสักกัมพูชีได้ปูรัดขมายรวบเรียนเนี่ยเติร์กบานกีกัดประดับมันดอลอิมีนเนอร์สิทธิเชื้อเรื้อขนมคณะปานโยบายสอบแต่ตามชันเตะเปิดประกอบระบบปุกเกนึ่งมุนกาบอชนาทนี่ระบบลูกคนแสนบานบ่งกราบมาเตยประชังได้ปลาละบิชนิดได้ได้โดยจีกาบดกีหาทมปัวไอกรีมวยจำนวนเนื้อไงบอชนาทจีดามมันตายไปเนาะสกัดได้รายการระบบ APHR กับบานลึกล้างได้ถ่าลูกคนแสนบ่งหายอ่อยคืนอย่างฉบับถ่าบานปรังปรายอย่างคลังนะขนมกาบังไฮโอเกไอ้คืนถ่าหรือก็เชื่อถ่ากาบอชนาทนี้มีนเพียบสอบฉบับโดยจีกาดึงจินจูนเนี่ยสังเกตกาอันตรายจิตจันเนี่ยได้คว้าเพียบตกชัดหนึ่งกลุ่มเรียมกลุ่มไฮโปรดอ่อยนอมคณีเจนแต่บอชนาทจิตดำประตูจีอย่างนี้ก็ได้ลูกชาลซานเชียโกอาอังถ่าเมียนเอาไว้หมกบดบังกาปัดบานอุตีลูกถ่าคือกาบอชนาทนี้คือจีกาบอชนาทคลายคลายหายลูกกับบานสนาอ่อยสหกุมอันตรายจิตนึ่งสมาชิกสภีสมาชิกอาเซียนต่างอ้อเตรียมใจประหยัดประหยายนึ่งทั่วยังนาปรับปีพบลูกกลุ่มอ้อยพลิกปัญหาได้กับปุ่งการลังในกัมพูชีในกรอยเปิลบอชนาทนี้บัดตอบแต่นึ่งปฏิกรรมจุ่มตื้นนี้เนี่ยนอมเปียกนาปะปีจุนกัมพูชีคือลูกศกไอซานมันจำไล่จัดแต่นึ่งซาอ้อแตงนิตีลูกศกไอซานจัดตกใส่กระดิ่งทลายการบอกปฏิเสธอะไรแตงนู่ถ้าทั่วลังได้สมานนึ่งหลุมเอียงตึกข้างกนาปะประชังใต้ปนอ
ទេសមួយចំនួនហ៊ានចេញសេចក្តីថ្លែងការណ៍លើមូលដ្ឋានអីមិនច្បាស់លាស់ទេដោយសារគាត់មិនបានបញ្ជូនក្រុមអ្នកសង្កេតការណ៍ទៅពិនិត្យសង្កេតការណ៍ជាក់លាក់ទៅតាមរបៀបការជាក់ស្ដែងនៅកម្ពុជាហើយបើអត់មានអ្នកសង្កេតការទៅពិនិត្យផងតើគាត់ផ្អែកលើមូលដ្ឋានអីដើម្បីវាយតម្លៃពីចម្ងាយអញ្ចឹងខ្ញុំយល់ថានេះវាជាបញ្ហាមួយវាយតម្លៃដោយប្រយោលដោយស្មាតបានគឺមួយក៏អាចនឹងចាត់ទុកថាមានចរិតនយោបាយបាទប្រតិកម្មរបស់សហគមន៍អន្តរជាតិនៅពេលនេះកាន់តែបង្ហាញឲ្យឃើញយ៉ាងច្បាស់ថារបបលោកហ៊ុនសែនកំពុងប្រឈមទៅនឹងភាពខ្វះភាពស្របច្បាប់ដែលអាចនាំឲ្យរបបនេះរងទណ្ឌកម្មផ្នែកសេដ្ឋកិច្ចនិងផ្នែកការទូតជាច្រើនបន្ថែមទៀតនឹងអាចប៉ះពាល់យ៉ាងខ្លាំងដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងប្រជាធិបតេយ្យព្រមទាំងសិទ្ធិមនុស្សនៅកម្ពុជាបាទប្រសិនបើរបបលោកហ៊ុនសែននៅតែមិនព្រមស្ដារស្ថានភាពនេះឲ្យបានប្រសើរឡើងវិញនាពេលឆាប់ៗនេះទេបាទជាបន្តទៅទៀតនេះខ្ញុំនឹងជួបសម្ភារផ្ទាល់ជាមួយអ្នកស្រីមូសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោលបាទជុំវិញប្រតិកម្មចុងក្រោយរបស់គណៈបក្សនេះពាក់ព័ន្ធនឹងការបោះឆ្នោតដ៏ចម្រូងចម្រាសដែលត្រូវបានសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងក្លាយបាទសូមជម្រាបសួរលោកជំទាវបាទបាទលោកជំទាវយើងបានដឹងថាអ្វីដែលគណៈបក្សសង្គ្រោះជាតិបានធ្វើក្នុងរយៈពេលចុងក្រោយភ្លាមៗនៅក្រោយថ្ងៃបោះឆ្នោតដោយជំរុញចម្រាស់នៅកម្ពុជានេះគឺគណៈបក្សសង្គ្រោះជាតិបានរៀបចំធ្វើសន្និសីទសារព័ត៌មានដ៏ធំមួយនៅទីក្រុងហ្សាកាតានៃប្រទេសឥណ្ឌូនេស៊ីបាទសូមអ្នកស្រីបញ្ជាក់ពីចំហចុងក្រោយរបស់គណៈបក្សសង្គ្រោះជាតិមកទល់ពេលនេះតើអាចទទួលបានទេលទ្ធផលនៃការបោះឆ្នោតនៅកម្ពុជានោះហើយថាតើចំនួនអត្រានៃអ្នកចេញទៅបោះឆ្នោតដោយអ្វីដែលគណៈកម្មការរៀបចំការបោះឆ្នោតបានលើកឡើងនេះជារឿងត្រឹមត្រូវដែរទេអាចទទួលយកបានដែរទេបាទសូមអញ្ជើញបាទចា៎ជាដំបូងខ្ញុំសូមចាប់ផ្ដើមក្នុងនាមនៃគណៈកម្មការសង្គមជាតិសូមថ្លែងអំណរគុណមកជូនចំពោះបងប្អូនជាពលរដ្ឋជាម្ចាស់ទឹកម្ចាស់ដីម្ចាស់ឆ្នោតដែលបានរក្សាតៃសរនៅថ្ងៃម្សិលមិញនេះហើយអ្នកដែលបានទៅចូលរបស់ឆ្នោតដែរក៏ប៉ុន្តែបានធ្វើឲ្យទលឹកឆ្នោតនោះមិនបានជាការនេះបង្ហាញឲ្យឃើញថាឆន្ទៈរបស់ជាពលរដ្ឋយើងគឺនៅតែគឺសូមឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនៅយុត្តិធម៌ដែលមានគណៈបក្សសង្គ្រោះជាតិចូលរួមហើយរក្សាការពារឲ្យវិញដែលជាឆន្ទៈប្រជាពលរដ្ឋពាក់កណ្ដាលនគរដូច្នេះអ្វីដែលកើតឡើងម្សិលមិញនេះគឺមិនហៅថាជាការបោះឆ្នោតទេយើងហៅថាជាពេញសើចហៅថាព្រឹត្តិការណ៍ផ្លែងផ្លាយដែលធ្វើឲ្យខ្មៅងងឹតនៅក្នុងប្រទេសនៃការទាមទារលទ្ធិប្រជាធិបតេយ្យនៅជាយើងពីការបោះឆ្នោតដែលនឹងធ្វើឲ្យមានប្រតិកម្មខ្ញុំបកបកបកខ្ញុំទៅដល់ប្រជាជាតិដល់ប្រជាពលរដ្ឋជាតិបាទអរគុណអ្នកស្រីមូសុខួរសំណួររបស់ខ្ញុំចង់ដឹងថាដោយសារថ្មីថ្មីនេះតួលេខចុងក្រោយពីស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញមកហើយថាចំនួនអត្រានៃពលរដ្ឋបានទៅចូលរួមបោះឆ្នោតនោះហើយបានបោះឆ្នោតជាសិលឹកឆ្នោតនៅបានការនោះមានចំនួនជិត600,000សិលឹកឆ្នោតបាទតើលោកស្រីយល់យ៉ាងដូចម្ដេចដែរចំពោះតួលេខនេះថាតើជាការឆ្លុះបញ្ចាំងការពិតដែរឬទេឬក៏មានការបំផោងទិន្នន័យដោយមន្ត្រីឬក៏មន្ត្រីគណៈបកសង្គ្រោះជាតិជាន់ខ្ពស់មួយចំនួនបានលើកឡើងបាទមានពីរចំណុចធំធំគេចាប់ពត់ណាចំណុចទី1គណៈកម្មការជាតិរៀបចំការបោះឆ្នោតតាមគណៈជាតិរហូតទៅដល់ការិយាល័យនេះគឺជាមន្ត្រីដែលរៀបចំដោយបក្សជនកម្ពុជាទី1គេធ្វើថាសមាជិកជាតិនៃគណៈកម្មការជាតិរៀបចំឆ្នោតដល់ថ្នាក់លើនោះ9រូបនោះគឺជា9រូបដែលចូលក្នុងរដ្ឋធម្មនុញ្ញចំពុកទី15នៃរដ្ឋធម្មនុញ្ញបានចែកថាតំណាងអ្នកដឹកនាំ9រូបនៃកោតសបត្រូវមកពីគណៈបកអំណាចគណៈបកតាំងឲ្យមួយរូបទៀតមកពីសង្គមទៅឥឡូវទាំង9រូបនេះមិនបាយតបនឹងអ្វីដែលជានៅក្នុងរដ្ឋធម្មនុញ្ញទីចាស់ទុយនឹងរដ្ឋធម្មនុញ្ញនៃការរៀបចំការបោះឆ្នោតគណៈកម្មការរៀបចំការបោះឆ្នោតគណៈកម្មការរៀបចំការបោះឆ្នោតនៅក្នុងខេត្តនៅក្នុងស្រុកសង្គមនៅក្នុងភូមិសង្កាត់រហូតដល់ការណត់គឺជ្រើសរើសទៅដល់គណៈលើដែលជាគណៈបកប្រជាជននេះអង្គការថាបញ្ជាក់ថាគណៈកម្មការរៀបចំការបោះឆ្នោតនេះមិនសេរីមិនត្រឹមត្រូវហើយមិនឯករាជ្យទេហើយទី2យើងធ្វើថាចំនួនប្រជាពលរដ្ឋទៅខកតុយគ្នាទៅបែងទៅឆ្នោតនោះបើសិនជាមាន 85% មែននោះវាត្រូវតែតតុយរហូតទៅដល់ជើងជាន់ជើងគ្នាណាបាទតែយើងមើលនេះមិនអាចគោជួបអាចបង្កឹកនៅអ្វីដែលជាលទ្ធផលនៅក្នុង
กระดาษหน้าบ้านเอกสารบ้านเป็นแท้เอาไว้แต่คือเอาไปเก็บกับจนแต่อ้อยังเคยคือนะก็เจอแต่ครุฑที่กันหลายอะไรในจักรพรรดินี่ตัวแต่เมียมนุษย์เองจะมองดอกพายตัวจะสังเกตที่กันหลายบ้านบาดจมวิ่งจมโฮจงกรอยระบอบคณะปาสังครูชีตได้ในสไลบานทัวร์สันสัตซาปอร์มินในที่กรุงจาการ์ตาประเทศอินโดนีเซียนี่ตาตาจมโฮมวยได้สำคัญได้ยื่นบานคืนในขนมสกัดได้แถลงการระบอบคณะปาสังครูชีตเจมส์ไซน์ในทุกไงนี่คือทำปิวนิวออสฮากุมอันตราชีตมันตัวสควอลและตะพอนในกาบอชนาทคลายคลายหรือกาบอชนาทดอยจมโฮจมรานี่บ่าตาในขนมจมโฮนี่สกัดได้แถลงการระบอบคณะปาสังครูชีตเหมือนบานบัญชีหรือก็สนาปิวนิวออยอันตราชีตนั่งท่าอันปีนี้มีการบอชนาทลางวินุตีตาตรังจำนวนนี้เนี่ยใส่ผลยลอย่างโดยได้ป่ะยืงมันจะให้มันจะมันจะคิดหรือการบอชนาทได้ยืงมันตัวสควอนี้มีในฮะยืงเติร์ดแต่มีการบอชนาทมุ้ยโดยตรงเติร์ดเสรีในยุติเพราะแต่มีขณะปะสมคิดจูร่วมยืงสมเอายืงออกคนติดต่อกลุ่มรบติดต่อสัมฤทธิ์ติดต่อประเทศแต่ยืงตัดไตแต่คัดข้อมทัวอย่างโดยได้อ้อยเมียนการต่อจากนี้จะแก้คณีโรบินใหม่นะไม่แต่ไปเทียนแต่โรบินมุ้ยแต่เทียนลัดตะพอได้ไปเจ็บกระดาษลบมันจังแต่ทำแต่เจ็บกระดาษได้ไปเจ็บกระดาษอาจจะตัวโยบาบัดกลายปีจมฮอเตียงนี้ทางคณะปาสังครูชิ้นกับบ้านเจนสกเลทไลน์กาขนมจมน้อยมวยตีนนั่งบัญชีทาอ้อยสาคมอันตรายชิ้นนั่งคือผมเมียนแต่ไม่ต้องอย่าจำเติมผมเมียนสาคมอันตรายชิ้นก็โดยที่ปฏิจิมัดรวมเตียงรวมเตียงรวมเตียงเนี่ยถือจีวิกรรมหรือก็เนี่ยวินิยกเดตเตียร์บอบอร์เตียนนั่งทากลมอ้อยเติร์ทเฟอร์จีวิกรรมหรือก็มีนตุ่มเนี่ยตุ่มน้อยจมน้อยหรือก็ก็เจาะการสัญญาหรือการปรองเปลี่ยนนามุ้ยจมุ้ยนั้นคณะปะรัฐาภิบาลไอ้กปะรบลูกคนแซนเนปีขังมุ้งนี้ได้ปรุรัฐาภิบาลนี่จีรัฐาภิบาลมันสอบฉบับบาตรองจำนวนนี้เนี่ยสไลส์สมช่วยปุ่นยูบันไทม์อัมปีกาประมีนนี่ทาตาประสันบาเมียนรัฐาภิบาลบอร์ตินามุ้ยเนยแต่บนโตมีนตุ่มเนี่ยตุ่มนองกาตูดหรือก็มันกัดประดับตุ่มเนี่ยตุ่มนองกาตูดจมุ้ยรัฐาภิบาลรบกรมนุ่มเป็นเต้ให้มีนเจาะการสัญญาหรือปรองเปลี่ยนนามุ้ยโดยจีกาใจบอลหรือก็การประดอลจีจุ่มนุ้ยเอฟเซนเซนเตอร์ระบบลูกคนไซน์นู้ทัตตาคณะปะสังครูจิตหนึ่งทัวร์ยังโดนได้ตีบ่ะที่มุ้ยยังมุ้ยจุ่มเฮียนดองมุ้ยจุ่มเฮียนดองหรือยังปากกามันตัวสกอลนู้นหลักข้อในการอัดหน่อเต้ยังเคยหาเอกลักษณ์ในสังคมแบบไทยอเมริกาแคนาดาละนั่งละนี่ที่บ้านมันจะให้เกี่ยวกับอัดหน่อมุ้ยได้มันชุบมันจังนู้นเราไว้ได้จิตใจที่กระตุ้นนะที่กดตัวเจ้านู้นหลักข้อในการอัดหน่อนี้ได้ประเทศแต่งลูกคือเชื่อประเทศแต่ดอลนู้จำนวนขึ้นประเทศเดียวเชื่อประเทศแต่ดอลนู้ทีมซ่าสำหรับผลิตภัณฑ์นู้ตั้งมาเป็นประเทศเดียวเนี่ยคือที่ดัชบ้านน่ะเอาไว้ได้เพียงแหละท่านนำไปออยเมียนทีมซ่าออยเมียนจำนวนนี้คือลุ้นการแต่งเมียนการวัฒนธรรมเสรีนั้นทำเป็นอยู่แต่ว่ามีหลักที่จะไปมีการรบสมนุกปักเมียนเอาไว้แต่ก็ที่มันอาจจะถูกบ้านนู้ประกาศการได้มันสอบตัดยังยังตัวมรดกจะเป็นคือการสอบทับระบบลูกคนแสนคือมันอายุกันได้มันอายุตัวอยู่ที่เปอร์เซ็นต์จังการลูกคนแสนจะใจลุยอันตรายนองเลี่ยมเนี่ยนะจากนองเรียบบางมวยแต่มันสอบช้าที่มันแค่จะให้จิตโน้จุดยังยังตระกัดพิจารณาเปอร์เซ็นต์เชียร์ดูดูแต่หนึ่งแต่ออกมีจำนวนอันมีการใช้ต่อมาต่อมาต่อยันติดนะแต่พอปะปวนต่อปฏิจจต่อสังคมต่อเศรษฐกิจต่อนโยบายมันโกดอยระเบียบนะในปฏิกรรมเยอะๆมันเริ่มแต่ในปฏิกรรมเยอะๆเลยต้องบอนด์ในให้มันจะย่อมมาดอลอาซีอาเซียนนี่มาดอลตรงที่กรุงจาการ์ตาในอินโดนีเซียได้เก็บประเทศตับไตให้กับบ้านเตยมาเลเซียได้เก็บประเทศอันนี้เป็นประเทศตับไตเอาช่วยในประเทศบ้านบาดเอาคนเนี่ยใส่มุสหัวจีคลังบักสำนูมวยเตี๋ยวระบอกขยมนั่นคือทาคณะปาสังครูจีระบอกเนี่ยใส่นั่นเรื่องมวยได้สำคัญนั่นคือเนื้อกรอยทั้งไงกาบอชนาทบานเชลเลอร์โยกที่กรงซาการ์ตาในประเทศอินโดนีเซียนั่นทเวจีตีกันหลายทเวสันสัตซาปอร์มิ้นให้ก็เหมือนพลิกไหลอมปิวนิวมาดองให้มาดองเตี๋ยวเอาอิมิญกาปินัดเมลังเวงในกากรุปกัจปรมเปลียงสันตเพียบที่กรงปารีชนะมวยปอนประมูลโดยกายสมวยบ่าตาเนี่ยใส่กึศเคยทาหรือก็โยธาอาจจะรวยเต้ได้สักกุมอันตรายชีดรวมมีนปฏิเตียงประมาณได้จีฮัตเลยใครในกัจปรมเปลียงสันตเพียบนู้โยลปรมแบบกัจประชุมลังเวงปินัดเลือปัญหาการประชีนี่ได้ไปเลือคลำซานในกัจปรมเปลียงสันตเพียบที่กรงปารีชนะมวยปอนประมูลโดยกายสมวยได้มีนปฏิอินโดนีเซียนั่งปฏิบารังทเวชีสหประเทศในกัจปรมเปลียงนี่ถ้าตาปัญหานี้อาจจะรวยเต้ขณะได้รัฐาภิบาลเปียปอนจีบิเซรัฐาภิบาลกัมพูชีมันปรม
លើកឡើងពីបញ្ហានេះទៅឬក៏ដាក់សំណើនេះទៅដល់អង្គការសហជីវជាតិឬក៏ប្រទេសហត្ថលេខីដែលជាប្រទេសសហប្រធានទាំងពីរគឺឥណ្ឌូនេស៊ីនិងប្រទេសបារាំងនោះបាទយើងគិតមើលមុននឹងមានការទៅចរចាជជែកគ្នានៅមានកិច្ចប្រជុំកម្ពុជាទីហើយថាកែពីទីនៃផ្នែកក្រហមទីតែមានចង់ឲ្យមានកិច្ចប្រជុំទីក្នុងប៉ារីសទេអត់មានទេមិនចឹងលូត្រាតែមានគេមកជួយជជែកគ្នារហូតដល់មានការកិច្ចប្រជុំទីក្នុងណែហើយអ្វីដែលអ្នកដែលលួចទៅលឹកទៅវិញបើឲ្យគាត់មិនចង់ចូលរួមនៅក្នុងកិច្ចក្នុងទីទៅចូលរួមទៅវិញតែចំពោះយើងគឺមានហើយម្ចាស់ចុះហត្ថលេខីនេះក៏មានអត្តបទនៅក្នុងការបំពេញអ្វីដែលជាលក្ខណ្ឌនៃកិច្ចប្រឹងប្រែងទីក្នុងប៉ារីសដែរបាទក៏ប៉ុន្តែនៅឡើយទេខាងប្រទេសឥណ្ឌូនេស៊ីមិនទាន់ចេញជាសេចក្តីថ្លែងការណ៍ណាមួយជាផ្លូវការពីសំណាក់រដ្ឋាភិបាលឥណ្ឌូនេស៊ីស្កល់ទោសជំវិញការបោះឆ្នោតនេះទេតែអ្នកស្រីយល់ថាខាងឥណ្ឌូនេស៊ីអ្នកស្រីគណៈបកអ្នកស្រីនឹងជំរុញនៅតែជំរុញឲ្យប្រទេសឥណ្ឌូនេស៊ីឬក៏រដ្ឋាភិបាលឥណ្ឌូនេស៊ីតាមរយៈក្រសួងការបរទេសរបស់ខ្លួននឹងចេញនៅសេចក្តីថ្លែងការណ៍ណាមួយស្កល់ទោសឬក៏មិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះនៅក្នុងពេលឆាប់ៗនេះទេបាទខ្ញុំសូមជម្រាបថាអ្វីដែលជាមានអ្នកសង្កេតការទៅពីប្រទេសម៉ាឡេឥណ្ឌូនេស៊ីហើយគេមានបញ្ចារំហើយគេថានៅថ្ងៃបោះឆ្នោតនោះវារលូនមែនក៏ប៉ុន្តែលក្ខណៈតែមិនមែនហូរតែនៅលើថ្ងៃបោះឆ្នោតទេគេបាននិយាយទៀតកថាដ៏សំខាន់តែតំបានដើម្បីឲ្យថាមានការបោះឆ្នោតសេរីត្រឹមត្រូវនៅទីក្រុងនោះលក្ខណៈនោះវាអត់មានដូចជាការរំលាយគណៈបកប្រជាធិបតេយ្យអត់មានការចូលរួមពីគណៈបកសង្គមជាតិដូចជាការបង្ខិតបង្ខំការបង្ខិតបង្ខៃអត់មានសង្គមស៊ីវិលអត់មានបាទអន្តរជាតិទាំងអស់នេះក៏គេមានអ្នកដែលស្ថិតការនោះគេបាននិយាយហើយថាគេអត់ឃើញអត់ទៅអស់នៅរំលាយចោលអត់ហើយចាំដល់ថ្ងៃបោះឆ្នោតរៀបចំឲ្យមានថ្ងៃរលូនហើយអាថ្ងៃហ្នឹងវាមិនរលូនទៅទៀតនោះដូច្នេះខ្ញុំយល់ឃើញថាឥណ្ឌូនេស៊ីដៃម៉ាឡេស៊ីដៃតែគេមិនបញ្ចេញចំពោះចិត្តតែការពីនោះគេនៅចាំគេច្បាស់ថានឹងបញ្ចេញនៅពេលឆាប់នេះហើយបាទខ្ញុំបានមកដល់ម៉ាឡេស៊ីហើយឥណ្ឌូនេស៊ីខ្ញុំក៏បានមកដល់បាទអរគុណអ្នកស្រីសុំអ្នកស្រីមេតាយើងសូមស្លេះសម្ភាសជាមួយអ្នកស្រីបន្តិចសិនខ្ញុំងាកសំណួររបស់ខ្ញុំបន្ទាប់នេះទៅជម្រាបជាមួយសួរលោកបណ្ឌិតមាសនេះដែលលោកកំពុងតែនៅលើខ្សែទូរស័ព្ទរបស់យើងបាទសូមជម្រាបសួរលោកបណ្ឌិតមាសនេះពីចម្ងាយបាទជម្រាបសួរលោកបណ្ឌិតមាសនេះលោកឮខ្ញុំទេបាទយើងប្រហែលជាមានបញ្ហាផ្នែកបាទលោកបណ្ឌិតមាសនេះបាទសូមជម្រាបសួរបាទសូមអភ័យទោសដោយសារតែខ្សែទូរស័ព្ទរបស់យើងជាមួយនឹងលោកបណ្ឌិតមាននេះបានដាច់បាត់ទៅហើយបាទខ្ញុំសូមងាកមកលោកស្រីមូសុខួរបន្ថែមទៀតបាទចង់ខ្ញុំចង់បានការវាយតម្លៃរបស់លោកស្រីជុំវិញយុទ្ធនាការដែលគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសព្រមទាំងបងប្អូនពលរដ្ឋខ្មែរនៅក្រៅប្រទេសបានធ្វើជាបន្តបន្ទាប់ជាហោហែរហូតមកដល់ថ្ងៃបោះឆ្នោតនេះដូចជាយុទ្ធនាការម្រាមដៃស្អាតនិងយុទ្ធនាការធ្វើបាតកម្មប្រឆាំងជាមួយនឹងការទទួលស្គាល់លទ្ធផលបោះឆ្នោតឬក៏ការបោះឆ្នោតคล้ายๆនៅប្រទេសកម្ពុជានេះដែលសហគមន៍អន្តរជាតិចាត់ទុកយ៉ាងដូចនេះបាទថាតើយុទ្ធនាការនេះបានលទ្ធផលផ្លែផ្កាធំដុំជាដុំកំភួនប៉ុណ្ណាខណៈដែលចំនួនប្រជាជនពលរដ្ឋខ្មែរចេញទៅបោះឆ្នោតនឹងត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអះអាងថាមានចំនួនជាងដល់ទៅ 82% ឯណោះដែលកើនឡើងលើសពីការបោះឆ្នោតលើកពីមុនជាងពេលណាទាំងអស់តាំងពីឆ្នាំ1993មកម្លេះបាទថាតើសូមអ្នកស្រីជួយវាតម្លៃជារួមថាតើទទួលបានលទ្ធផលអីខ្លះហើយបាទខ្ញុំបាននិយាយហើយគឺគូជបនៅពេលនេះគឺជាគូជបតែមិនស្របនឹងរដ្ឋធម្មនុញ្ញដូច្នេះគូជបបែងផ្សេងផ្សាយបោះណូតផ្សេងផ្សាយតែគេធ្វើអីទៅទៅតែចំពោះយើងជាពលរដ្ឋខ្មែរនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសយើងបានបំពេញកាតព្វកិច្ចយើងជាពលរដ្ឋជាពរតហើយទៀមទាការពារលទ្ធិប្រជាធិបតេយ្យឲ្យមានរស់ឡើងវិញនៅប្រជាធិបតេយ្យកម្ពុជាយើងដូច្នេះការដែលធ្វើមហាបដកម្មនៅប្រទេសទូទាំងសកលលោកនេះជាពិសេសមកពីកម្លាំងយុវជនយើងដែលខិតខំទៅខំជួយការងារនៅក្រៅប្រទេសហើយឃើញទេយុវជនចំណាក់ស្រុករបស់យើងលោកមិនភ្លេចទេកាតព្វកិច្ចរបស់លោកមិនភ្លេច
ភ្លេចទេអ្វីដែលជាការលំបាករបស់ប្រពន្ធម្តាយរបស់លោកនៅក្នុងប្រទេសនេះដូច្នេះមហាបាតកម្មប្រពន្ធជាប្រដ្ឋខ្មែរយុវជនខ្មែរពលករចំណាក់ស្រុកទាំងអស់នេះគឺជាកម្លាំងសាមគ្គីឯកភាពគ្នានៅក្នុងការតស៊ូឲ្យមានលទ្ធិជាតិបែបប្រកបផ្ទាល់ទៅបាននៅប្រទេសកម្ពុជាយើងនេះហើយជាកម្លាំងនៃគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិមិនត្រឹមតែជាគណៈបក្សទេបងប្អូនគណៈបក្សសង្គ្រោះជាតិជាតំលេងហើយជាតំណាងជូនទៅដល់ប្រជាប្រដ្ឋទៀងពាក់កណ្ដាលនគរដូច្នេះចំពោះនេះហើយខ្លាំងខ្លានេះហើយដែលធ្វើឲ្យយើងទាំងអស់គ្នារឹតតែទៅចូលជាតំណុកផៃមហាបតកម្មនិងមានតទៅទៀតទូទាំងសកលលោកទៀតបាទអរគុណអ្នកស្រីមូសុខួរសំណួរចុងក្រោយរបស់ខ្ញុំជុំវិញនឹងប្រតិកម្មរបស់អន្តរជាតិដែលបានបន្តធ្លាក់មកជាហោហែនេះបាទខ្ញុំចង់បានការវិភាគឬក៏ការយល់ឃើញរបស់អ្នកស្រីសរុបជារួមថាតើអ្នកស្រីយល់ស្របទេទៅនឹងប្រតិកម្មនេះថាតើជាប្រតិកម្មដែលធ្លាក់មកពីអន្តរជាតិរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសកាណាដាប្រទេសអូស្ត្រាលីអីជាដើមថាតើប៉ុណ្ណឹងគ្រប់គ្រាន់ហើយឬនៅសម្រាប់គណៈបកសង្គ្រោះជាតិក្នុងការទៀមទានិងធ្វើយុទ្ធនាការបន្តទៀតនេះថាតើអ្នកស្រីពេញចិត្តអាចទទួលយកបានទេបាទទី1មិនមែនរឿងពេញចិត្តមិនពេញចិត្តទេអ្វីដែលជាកត្តាដឹកនៃសហគមន៍អន្តរជាតិគេបានបំពេញទៅហើយហើយឥឡូវនេះក៏គេនៅតែទុកពេលវេលាជូនទៅលោកហ៊ុនសែនឲ្យពិចារណាស្រឡាញ់វិញដូចជាអំពាវនាវសូមឲ្យមានកិច្ចប្រជុំជែកគ្នារវាងភាគីជាពិសេសជាមួយគណៈបក្សសង្គ្រោះជាតិហើយសូមឲ្យមានការបើកបង្កប់ឲ្យមានទូនីតិដល់សង្គមស៊ីវិលឲ្យមានការដោះលែងលោកប្រធានគណៈកម្មការឲ្យមានការជជែកគ្នានេះទាំងអស់នេះគឺជាទុកពេលវេលាលោកហ៊ុនសែនទៀតហើយខ្ញុំជឿជាក់ថាជាតិនៅសហគមន៍អរ៉ុបទីច្បាស់ជាឈានចូលទៅដល់តកទនកម្មសេដ្ឋកិច្ចហើយនេះយើងនឹងមានការសោកស្ដាយខ្លាំងណាស់ទីពួកដាក់ពន្ធទនកម្មហើយមិនអាចត្រឡប់មកវិញទៅញៀយៗបានទេហើយសហរដ្ឋអាមេរិកពីទេគេនឹងបន្ថែមទនកម្មបន្តបន្តទៀតបាទជាចុងក្រោយនេះដោយគ្លីសូមអ្នកស្រីផ្ដល់សាររបស់អ្នកស្រីអ្នកស្រីមានពាក្យពេចន៍អ្វីចង់ផ្ដាំផ្ញើទៅប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសដែលចង់ដឹងនិងចង់បាននៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះបាទខ្ញុំសូមថ្លែងអំណរគុណចិត្តពេញម្ដងទៀតជូនចំពោះបងប្អូនប្រជាពលរដ្ឋជាពិសេសចំពោះប្រជាពលរដ្ឋយើងដែលបានទុកមរៀនដៃសតនេះយើងឃើញថាជាសារជាសញ្ញាមួយដ៏សំខាន់អង្គអាចប្រហានជាការបដកម្មដោយមិនមានអត់មានកម្លាំងអីអត់មានអត់នឿយអីសោះហើយសារជូនទៅលោកហ៊ុនសែនថាបាទមិនអាចទុកលោកហ៊ុនសែនជាអ្នកដឹកនាំដ៏ស្របច្បាប់តែក៏ប៉ុន្តែនៅតែមានសង្ឃឹមថាយើងត្រូវតែមានការអត់ធ្មត់មួយដល់សេរីត្រឹមត្រូវនឹងយុត្តិធម៌តាមបីប្រទេសជាតិយើងឲ្យមានការជាតិហើយសូមបន្តទៅនៅក្នុងការលៀបពួរគ្នាយើងទៅជាខ្មែរដូចគ្នាហើយបងប្អូនយើងតែនៅក្នុងប្រទេសសូមបងប្អូនមេត្តាជឿទៅគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិនៅតែបន្តកាត់តបកិច្ចរបស់ខ្លួនហើយរៀបរដ្ឋាភិបាលទឹកនាំដោយគណៈបក្សសង្គ្រោះជាតិនិងឲ្យមានសង្គមមួយដែលទទួលយកបីដែលជាទំលេងប្រជាទាំងអស់គ្នាបាទបាទសូមអរគុណអ្នកស្រីមូសុហួរជាខ្លាំងដែលបានចូលរួមនៅក្នុងការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីយើងនឹងព្យាយាមភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកបណ្ឌិតមាសនេះម្ដងទៀតប្រសិនបើអាចបាទបាទដោយឡែកព័ត៌មានដាច់ដោយឡែកមួយទៀតបាទមន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ក៏បានប្រតិកម្មថ្កោលទោសទៅនឹងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះដែលត្រូវបានសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយបាទលោកថានេះគឺជាជោគជ័យដែលលោកហ៊ុនសែនគាត់បានធានារួចហើយកាលពីពេលដែលគាត់រំលាយគណៈបក្សសង្គ្រោះជាតិបាត់បញ្ហាសំខាន់នៅពេលនេះគឺយើងចាំមើលនៅជំហានបន្ទាប់ពីសហគមន៍អន្តរជាតិដោយដែលអ្នកដឹងស្រាប់ហើយបាទនេះគឺជាសម្លេងគឺជាសម្ដីរបស់លោក Phil Robertson លោកថាដោយដែលអ្វីគេឯងបានដឹងស្រាប់ហើយថាការបោះឆ្នោតនេះពោពេញទៅដោយភាពមិនត្រឹមត្រូវហើយនេះគឺជាកណ្ដឹងរោបន្លឺសញ្ញាព្រមានចុងក្រោយដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបាទជាការពិតលោកថាមានអ្នកសង្កេតការបរទេសមួយចំនួនដែលមិនបានដែលបានមកមើលការបោះឆ្នោតនេះដែរក៏ប៉ុន្តែប្រទេសដែលពួកគាត់មកនោះគឺមិនមានលទ្ធិប្រជាធិបតេយ្យដោយជានៅក្នុងប្រទេសបេឡារុសអីជាដើមនោះបាទនៅពេលនេះគណៈបកប្រជាជនកម្ពុជាមានសម្លេងភាគច្រើនលើសលប់បំផុតនៅក្នុងសភាហើយរដ្ឋាភិបាលអាចធ្វើអ្វីៗបានតាមទំនឹងចិត្តរបស់ខ្លួនហើយប្រើប្រាស់សភាគ្រាន់តែជា
ក្រសថាប័នចាំតែប្រថាប់ត្រាតែប៉ុណ្ណោះបាទលោកហ្វីរ៉ូបសិនក៏បានលើកឡើងបន្ថែមទៀតដែរថាអ្វីដែលយើងកំពុងរងចាំនៅពេលនេះគឺការដាក់ទណ្ឌកម្មបន្ថែមពីសហគមន៍អន្តរជាតិប្រឆាំងនឹងប្រទេសកម្ពុជាហើយរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏បានចេញសេចក្តីថ្លែងការណ៍រួចទៅហើយថាខ្លួននឹងដាក់ទណ្ឌកម្មបន្ថែមដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាទាំងឡាយណាដោយព្រមទាំងការផ្អាកទិដ្ឋាការនៅក្នុងការធ្វើដំណើរការបង្កកទ្រព្យសម្បត្តិជាដើមបាទលោកនាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីលទ្ធផលនៃការបោះឆ្នោតឬក៏ពាក់ព័ន្ធទៅនឹងដំណើររៀបចំការបោះឆ្នោតដោយជំរងចម្រាស់នេះទេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបឲ្យដឹងថាសัญลักษณ์ឆ្នោតមិនបានការមានចំនួនប្រមាណជាង 9% គណៈសัญลักษณ์ឆ្នោតដែលត្រូវបានចាត់ទុកថាជាសัญลักษณ์ឆ្នោតបានការនោះគឺមានប្រមាណជាង 90% បាទអ្នកនាំពាក្យកោចបលោកហងពធាឲ្យដឹងថាលទ្ធផលជាបឋមក្នុងចំណោមសัญลักษณ์ឆ្នោតជាង 930,000 សัญลักษณ์ដែលបានបោះនៅក្នុងហឹបឆ្នោតនោះមានសัญลักษณ์ឆ្នោតមិនបានការនោះនឹងមានចំនួនជាជិត 600,000 សัญลักษณ์ឯណោះបាទឬឯសัญลักษณ์ឆ្នោតមិនបានការវិញគឺមានចំនួនជាង 600,000បាទសំទោសរីឯសัญลักษณ์ឆ្នោតបានការវិញគឺមានចំនួនជាង 600,400,000 សัญลักษณ์បាទលោកហងពធាក៏បានបញ្ជាក់ថាសัญลักษณ์ឆ្នោតមិនបានការនេះគឺកើតចេញពីចេតនាឬអចេតនារបស់អ្នកបោះឆ្នោតបាទក្នុងចំណោមសัญลักษณ์ឆ្នោតមិនបានការទាំងនោះលោកហងពធាអះអាងថាអ្នកបោះឆ្នោតចង់សម្ដែងមតិរបស់ខ្លួនក៏ប៉ុន្តែលោកមិនអាចអធិប្បាយបានទេព្រោះនេះគឺជារឿងសម្ងាត់នៃការបោះឆ្នោតបាទទោះជាយ៉ាងណាក្តីលោកទទួលស្គាល់ថាពិតជាមានសัญลักษณ์ឆ្នោតខ្លះមានគូសរូបសញ្ញាព្រះអាទិត្យនិងសញ្ញាផ្សេងៗផងដែរសัญลักษณ์ឆ្នោតដែលបានការគឺជាសัญลักษณ์ឆ្នោតទាំងឡាយណាដែលអ្នកបោះឆ្នោតលោកបានគូសណានៅក្នុងរង្វង់4ជ្រុងទៅវែងណាទោះក្នុង4ជ្រុងទៅវែងតូចឬក៏4ជ្រុងទៅវែងធំក៏ដោយគឺចាត់ទុកជាសัญลักษณ์ឆ្នោតបានការបាទចំណែកសัญลักษณ์ឆ្នោតមិនបានការគឺជាសัญลักษณ์ឆ្នោតដែលគូសទៅខុសអ្វីដែលខ្ញុំរៀបរាប់ក្នុងដានការហើយមួយទៀតគឺអាចជួយគេស្គាល់នៅអត្តសញ្ញាណរបស់អ្នកគូសនឹងឧទាហរណ៍ថាសរសេរអក្សរណាចោះអត្ថលេខាណាឬក៏សរសេរលេខអាហ្នឹងគឺអត់បានការហើយបាទអញ្ចឹងមានន័យថាសัญลักษณ์ឆ្នោតបានការគឺគូសហើយគេអត់ស្គាល់នៅអត្តសញ្ញាណរបស់អ្នកគូសនឹងបាទហ្នឹងបានចាត់ទុកជាសัญลักษณ์ឆ្នោតបានការបាទបាទពាក់ព័ន្ធនឹងចំនួនសัญลักษณ์ឆ្នោតមិនបានការនៅក្នុងការបោះឆ្នោតជាតិអាណត្តិទី6នេះគឺមានចំនួនកើនឡើងប្រមាណជាង5ដងបើប្រៀបធៀបជាមួយនឹងចំនួនសัญลักษณ์ឆ្នោតមិនបានការកាលពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017កន្លងទៅនេះដែលមានសัญลักษณ์ឆ្នោតមិនបានការចំនួនជាង 130,000 សัญลักษณ์បាទអ្នកវិភាននយោបាយឯករាជ្យលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាចំនួនសัญลักษณ์ឆ្នោតខូចទាំងនេះគឺមិនមែនជារឿងចៃដន្យនោះទេព្រោះមនុស្សមួយចំនួនលើកឡើងថាអ្វីត្បិតដែលពួកគេទៅបោះឆ្នោតក្តីក៏ប៉ុន្តែពួកគេនឹងគូសសัญลักษณ์ឆ្នោតមិនអាចឲ្យយកជាការបានបាទទោះជាយ៉ាងណាក្តីតួលេខនៃសัญลักษณ์ឆ្នោតខូចដែលចេញដោយកោចបោនេះនៅមិនទាន់ធ្វើឲ្យមជ្ឈដ្ឋាននានាជឿជាក់ទាំងស្រុងនៅឡើយទេបាទការបោះឆ្នោតនេះត្រូវបានគេសង្កេតឃើញថាកោចបោខ្វះសមត្ថភាពនិងមិនចង់តាមដានអំពីភាពប្រក្រតីទាំងឡាយណាដែលបានកើតមានឡើងដូចជាគណៈបកកណ្ដាលអំណាចធ្វើការគម្រាមកំហែងបង្ខិតបង្ខំនិងសូកលុយប្រជាពលរដ្ឋឲ្យចេញទៅបោះឆ្នោតនោះបាទសូមអធិស្ឋានដោយសារយើងមិនអាចភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកបណ្ឌិតមាននីបានបាទនៅពេលនេះខ្ញុំសូមបញ្ចប់ព័ត៌មានកັບផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី